ករណីមានសំណួរប្រកេនព្រះអង្គមួយស្នេហារបស់យុវវ័យតែមានការហួងហែងនិងប្រច័ណ្ឌមិនសុខក្នុងចិត្តទៅគូពិចារណានឹងដាស់ស្មារតីបែបណាទើបអាចដោះខាត់សេចក្តីហួងហែងនេះបានសូមអរគុណឲ្យតែស្នេហាវាគ្មានតែរឿងយុវវ័យអីទេយុវចាស់ហ្នឹងក៏នៅតែហួងហែងដូចគ្នាហ្នឹងទូលោភៈគ្មានរឿងក្មេងរឿងចាស់ទេហើយតែស្រឡាញ់ហើយមិនមានការហួងហែងក៏វាមិនមែនជារឿងត្រឹមត្រូវដែរថាស្រឡាញ់ចោះតែកុំហួងហែងអត់ទេអានឹងបាថាទេបាទថាតែស្រឡាញ់វាហួងហែងហើយព្រោះតួស្រឡាញ់តួលោភៈហើយដល់តួហួងហែងតួតោសៈតោសៈមូលចិត្តគឺមច្ឆរិយៈហ្នឹងតែកើតនឹងតោសមូលចិត្តគឺវាបច្ច័យដល់គ្នាមិនមែនយើងទេដែលមិនហួងហែងថាមកពេលមិនស្រឡាញ់ហើយតែស្រឡាញ់ហួងហែងហើយធ្វើម៉េចអញនិយាយបានស្រឡាញ់ចោះតែកុំហួងហែងអត់ផ្លូវទេធัวកើតពីបច្ច័យនិយាយមកទៀតថាធัวកើតពីបច្ច័យមិនមែនយើងអ្នកធ្វើទេមិនយើងអ្នកធ្វើទេអញ្ចឹងឯងបានអ្នកស្ដាប់ធัวក៏ដោយអីក៏ដោយនឹករឿងប្តីរឿងប្រពន្ធហ្នឹងយំទៅលើតែស្រឡាញ់ជាប់ខ្លាំងវាហួងហែងហើយទោះបីមិនមាត់មែនប៉ុន្តែចិត្តធ្វើម៉េចព្រោះចិត្តមិនមែនយើងហ្នឹងហើយចិត្តហ្នឹងវាមិនមែនយើងបើចិត្តហ្នឹងជាតួយើងអាហ្នឹងយើងបង្ហាញបានណាយើងប្រកបបានណាចឹងដល់ពេលណាដែលយើងយល់សភាវៈពីភាពមិនទៀងជាទុក្ខជាអនត្តាហ្នឹងកាន់តែច្រើនឡើងតួស្រឡាញ់ហ្នឹងក៏មិនទៀងតួហួងហែងហ្នឹងក៏មិនទៀងតួសត្វលោកសង្ខាររបស់សត្វលោកហ្នឹងក៏វាមិនទៀងអញ្ចឹងវាជាឱកាសឲ្យកុសលហ្នឹងកើតចាណារឿយវាកាត់បន្ថយសេចក្តីស្រឡាញ់ហ្នឹងវាទៅជាការសង្គ្រោះវិញទេជាប្តីជាប្រពន្ធជាដៃគូក៏ដោយបង្កើនសង្ឃហធម៌គិតពីការផ្ដល់សេចក្តីសុខឲ្យគេវិញអញ្ចឹងណាព្រោះអាស្រឡាញ់ខ្លាំងគិតដើម្បីខ្លួនឯងតែគិតដើម្បីខ្លួនឯងខ្លាំងមិនកំណាញ់មិនកើតបោះអញតែបោះអញហួងហែងហើយតែបើយើងចម្រើនដោយសង្ឃហធម៌វិញហ្នឹងហើយគិតពីការផ្ដល់សេចក្តីសុខឲ្យគេវិញទៅជាមង្គលដ៏ឧត្តមក្នុងមង្គលសង្ឃអីគេសង្ឃហោឬក៏ពុទ្ធទេរសសង្ឃហោហ្នឹងគេណាសេចក្តីសង្គ្រោះដល់បុត្រនិងភរិយាអីហ្នឹងជាមង្គលព្រោះសង្គ្រោះវាជាតួកុសលកើតវាមិនជាបច្ច័យឲ្យកើតការហួងហែងដោយអំណាចពីវេរាហ្នឹងអត់ទេអញ្ចឹងវាសរុបមកនៅតែបង្កើនការយល់ដឹងអំពីរូបធម៌នាមធម៌ហ្នឹងដដែលហ្នឹងហើយសុខៀងបដិវត្តសាសនាហ្នឹងហើយអាចនឹងថ្មឡាយចប់ទៅនឹងលែងឃើញភេកថ្មហើយព្រោះចូលមកមិនចម្រើនកុសលមកកាន់ប្រាប់មុននៅតែមកពាក្យមិនល្អទៀតមានន័យថាមិនសមគួរនឹងឃើញភេកនឹងបន្តទៀតទេមានកន្លែងប្លុកផនវលៈខ្ញុំកណាមានសំណួរមួយខ្ញុំកណាសុំសួរព្រះអង្គថាតើការសជាតិមានពិតប្រាកដដែរឬទេសូមព្រះអង្គជួយបំភ្លឺមានជាធម្មតាបើគិតថាវាជាសំណួរដែលវាហួសវិស័យដែលយើងគិតណាព្រោះមានអ្នកដឹងជាតិជាហោហែអ្នកដែលអាត្មាស្គាល់ចិត្តស្និទ្ធហ្នឹងមានហោហែប្អូនជីតាអាត្មាបកើតខាងម្ដាយហ្នឹងក៏គាត់មានភរិយាហើយភរិយាហ្នឹងដឹងជាតិស្លាប់ហើយកើតមកពេញវ័យដឹងរឿងរ៉ាវទាំងអស់មកស្រឡាញ់គាត់បន្តទៀតអីចឹងហ្នឹងហើយវាមានប៉ុន្តែគ្រាន់ថាការមាននោះវាមិនដូចយើងគិតទេដល់យើងគិតចាប់នៅក្នុងន័យផ្សេងព្រោះតួចងចាំជាតិនោះវាអត់មានអីខុសពីតួនាទីរបស់សញ្ញាខណ្ឌទេគ្រាន់តែសញ្ញាខណ្ឌហ្នឹងវាចាប់យកអីដែលពិសេសមុននឹងស្លាប់អីចឹងទៅវានៅចាំចឹងទៅហ្នឹងហើយតែវាមិនជាចាំរហូតដូចយើងនៅក្នុងជាតិនឹងហ្មងវាអត់ទេវាចាំដុំចឹងទៅប៉ុន្តែវា
អត្តន័យពិតនោះវាមិនដូចជាយើងគិតថាវាមានការអន្ទោលទៅនៅវិញ្ញាណដដែលអីមកកើតហ្នឹងវាអត់អញ្ចឹងទេនឹងវាអត់ដូចយើងគិតទេនឹងដល់រៀនបរមត្ថធម៌ទៅយើងវិនិច្ឆ័យរឿងហ្នឹងច្បាស់ទៀតលីលីខ្ញុំកណ្ណាថ្វាយបង្គំសពគ្រប់មកខ្ញុំកណ្ណាមានសំណួរសុំសួរលោកម្ចាស់គ្រូពេលហែកឋិនមិនមានត្រៃទេមានជារបស់ប្រើប្រាស់ផ្សេងយកទៅហែបានទេមានតោះខុសអីទេបងមិនបាច់មានអីទៅតែអនុមោទនាគេក៏បានមានអីធ្វើនឹងទៅកុំឲ្យជាបញ្ហាកុំឲ្យជារាំងស្ទះតួកុសលវានៅលើចិត្តរបស់យើងងាត់ MC តាំងពីកាលណាស្ដាប់ពធគុណម្ចាស់មកធ្វើឲ្យកណាយល់ច្រើនលែងសូវកើតទុកលែងសូវឆេវឆាវចេះចាត់ចែងចេះបែងចែកអាក្រក់ឬល្អព្រោះសាធុគុណម្ចាស់វេលាកន្លងមិនបានជួបម្ចាស់ផ្ទាល់ពិតមែនប៉ុន្តែចិត្តកណាដូចបានពាល់ដល់ចិត្តគុណម្ចាស់ម្យ៉ាងទៀតខ្ញុំកណាសុំសួរគុណម្ចាស់អត់ដឹងគុណម្ចាស់អត់ដឹងត្រឹមគុណម្ចាស់បកស្រាយព្រះពេលណាខ្ញុំកណាស្ដាប់យល់បែរជាបាត់ពាក្យខ្លះអាត្មាអានមិនសូវយល់វាសនា writer ពេលដែលគេសង់ផ្ទះថ្មីគេតែងតែនិមន្តព្រះសង្ឃមកសូត្រមន្តឡើងលើករាសីវាចេះតែខ្លាយដើម្បីឲ្យវាបានរង្វាន់ខ្លះទៅណាតើការលើករាសីរំដោះគ្រោះចង្រៃនេះសេមកមួយកណាត់ពីរបីកណាត់ទៀតពិតសម័យដើមឡើយនៅពេលដែលគេមានអ្វីពិសេសក៏និមន្តព្រះសង្ឃអីទៅឆាន់ចឹងដែរមិនតែចំពោះពុទ្ធសាសនាយើងទេនៅក្នុងសាសនាព្រាហ្មណ៍អីចឹងក៏គេនឹករលឹកដល់គ្រូរបស់គេបុគ្គលដែលគេគោរពហ្នឹងគេអញ្ជើញមកទទួលម្ហូបអាហារពិធីលៀងភោជនអីចឹងជាការគោរពដល់គ្រូរបស់គេដល់សាសនារបស់គេចឹងហ្នឹងហើយនៅក្នុងពុទ្ធសាសនាយើងហ្នឹងក៏មានបាសកបាសិកាដែលមានដល់កម្មវិធីពិសេសតែងតែនឹករលឹកចំពោះភិក្ខុសង្ឃឬក៏មិនចំពោះភិក្ខុសង្ឃទេដល់គាត់ធ្វើទានធ្វើអីដល់អ្នកក្រអីចឹងទៅជាទម្លាប់របស់គាត់ប៉ុន្តែមិនជាការលើករាសីអីទេអត់ទេសម័យពុទ្ធកាលគ្មានពីណាមុនលោកទៅសូត្រមន្តលើករាសីឡើងផ្ទះឡើងសបាយអីអាត្មាវាមិនដែលឃើញគ្មានបើគេជ្រះថ្លាគេចង់ធ្វើទានគណៈហ្នឹងមានអញ្ចឹងណាសេរីវឌ្ឍនាកណាថ្វាយបង្គំគុណម្ចាស់ពីចម្ងាយកណាចង់សួរថាម្ដាយក្មេកកណាគាត់ជាមនុស្សចង់តែបានពីកូនអត់ឈប់ហើយបើពេលយើងមិនបានឲ្យអ្វីដែលគាត់ចង់បានទេគាត់ខលទៅប្រាប់បងប្អូនគាត់ថាខ្ញុំកណានឹងស្វាមីមិនគិតគូរហើយថាពួកកណារមិលគុណតែពួកកណាតែងតែផ្ដល់នៅអ្វីគ្រប់ឲ្យតាមតម្រូវការមិនដែលតែក៏មិនដែលខានតែក៏មិនច្រើនទេតាមលទ្ធភាពមិនដែលដាច់តើក៏ណាគួរទៅគោរពគាត់តទៅទៀតឬយ៉ាងណាយើងត្រូវដឹងថាសេចក្តីល្អរបស់យើងនោះមិនខូចព្រោះអ្នកដតីមិនឲ្យតម្លៃឡើយសេចក្តីល្អរបស់យើងមិនអាចអាប់ពណ៌ព្រោះអ្នកដតីនិយាយបងអាប់ឡើយសេចក្តីល្អរបស់យើងមិនអាចខូចព្រោះអ្នកដតីនិយាយមូលបង្កើតឡើយប៉ុន្តែបញ្ញារបស់យើងអាចចូលទៅដល់ចំណុចហ្នឹងបាននៅពេលដែលយើងយល់បរមត្ថធម៌សរុបមកនៅតែចង់ឲ្យរៀនហ្នឹងហើយសេចក្តីអាក្រក់របស់យើងក៏វាមិនអាចคล้ายជាល្អព្រោះគេសរសើរដែរអញ្ចឹងអាក្រក់គឺអាក្រក់ល្អគឺល្អកុសលគឺកុសលអកុសលគឺអកុសលហើយហ្នឹងហើយយើងធ្វើអាក្រក់អ្នកដទៃសរសើរថាល្អវាអត់មានคล้ายជាល្អទេដូចលមួកអញ្ចឹងយើងចង់សរសើរថាលមួកក៏អូបវាមិនក៏អូបទេដល់ផ្កាម្លិះយើងចង់បង្អាប់ថាម្លិះស្អុយវាអត់ស្អុយទេធាតុវាយ៉ាងម៉េចវានៅតែអញ្ចឹងកុំភ័យខ្លាចតែយើងប្រែទៅតាមគេថាណាប្រែទៅតាមគេថាហ្នឹងវាជាចំណុចអន់បំផុតរបស់យើងម្នាក់ហ្នឹងឧទាហរណ៍ផ្កាម្លិះកំពុងក្អូបថាគេថាអូស្អុយស្រាប់តែសពូនអស់លេងស្រាប់តែស្អុយងោងអាហ្នឹងហើយវាជាបញ្ហារបស់ផ្កាម្លិះមិនមែនបញ្ហារបស់អ្នកថាទេដូចយើងអញ្ចឹងចង់គាត់ថាឲ្យថារឿងរបស់គាត់យើងនៅធ្វើបានប៉ុណ្ណារឿងយើងប៉ុណ្ណឹង
ọt tiêm tia nâng ca từ sao bị quạt từ tiết miễn pe thơ vì mình tôi quạt từ sao dương bản dương của rốt quạt mình chẳng bạch sao các bạn miễn pe và lia của rốt nông tu là ti chỉ côn và xa quạt tiếng thế này này của rốt hay quạt đau chính hướng bỏ quạt từ tiết vì dương ban thơ hai đời chất trẻ la khơi còn ngô đau chính cứ chỉ tục tô bỏ quạt khơi thật quạt của bông cao tục thật xua na nó pe na để dân vô bây giờ đây là o nè ngày dân nè khai nẹt đợt tây mình khơi sẽ đây lò bao giờ ót khai anh nè ót khai tụi mình dây và thua ngay mà phải vô họ ngay mà không tụi chụp thơ pro ta cái chê mà ót tam mình trôi mau mình tha mà khăng đấy xua ta mà chụp thơ mà chụp đấy đâu ta thơ chứ hay có mình thơ pro phải chư cái thằng mau bị cái tha mà anh thơ ta có ọt cái trong tha tự cái tha hay tự là mà đo máu mà thơ ta chắc thom mà đa chẳng nên ngày trong cầm riêng thà mày thà bờ bền chẳng ảnh chụp sẽ đạp anh nó có comment một khót mà cả chụp sẽ đạp men tục khá để mà nên ngày là bờ sẽ đạp vô men từ bàn ấy mà hướng ta luôn ai những cái nhé nó bây giờ cầm nót hướng để dân thôi cho ba viên mình đâu lơ mọt kế ọt bánh ha mà có thọp miền nẹm miền côn mà phần mềm bụng đai thà đây mà hà thần nẹm miền côn mà chẳng cho phần copy mà đai bụng thà thọp cái tớt cái tọ đã thà nó có rụp nó thoai công nó rương cọt khắc hướng bóc quạt mà ọt quá tại thà nó khơi côn để cọt phơi chùm pua thà vì muốn thà nó tại có rụp quạt tại mình tao một con trua rương phép cái tọ bóc quạt nó tại thà nó khơi thà côn vì muốn mình ngục ấy tại côn cứ côn mà cờ rụp ta côn này cái lại con cái tớt cái tọ nó ngửa bỏ quạt mình ai có sao bỏ thằng không bên số tháng cái tớt cái tọ chẳng mà chụp cờ rụp thọ đấy mà cờ rụp mà được tập môn đã nên này vô bị môn bờ on cốt có thằng mà vô chẳng hay cờ rụp nó có cờ rụp từ lỡ ở vấy đây cua cờ rụp mền ca để cọt chui dưới nó cứ nấu tại chỉ riêng cua của rụp mền chẳng mà chập vô thà cọt mình vô chặt tục đạm mùi dơn phong của rụp hay cọt mình dây hồ dơn phong mà ăn vô ảnh nắng mà nấu từ bài chặt thà vay để mà bàn thở mà thọp từ tù côn vì con mà của rụp quát mà chu nút quát anh nó chỉ cắt tay nhu bọt mà cọt vô tôi bỏ cháu lưỡng bọt quát ở đây tụi bay cọt vô hay cọt pơ mới cọt tụi bỏ cháu thằng mà ọt khó bỏ tự mình khát ấy thằng mà chầm răng của sao mà rồi vậy chẳng mà cất chẳng ban mà thơ cả mà ọt khó là chun tự còn ai nâng lọ nè còn ai nâng chơi thằng mà ọt khó này mình khăn mà bàn thở nên này mình này nhạt ơi rương pin chặt rương mình pin chặt bao nhiêu tí mua rang ste rương pơ lò bao nhiêu tí thợ ban phần ná phần năng tới mà vừa cả đau pe tới việc mẹ tích sân tới tại mình tròn cầm nông tục nông chặt Sophia SC khiếm cả ná xôm phai bùng cúm xôm cổ rụp đo côn bờ tận trai nâng một cha cừu chỉ tì cổ rụp chỉ đạt lá khiếm cả ná miền sầm nùa mùi để xa ray bớt nâng mô cờ liến đào rộp cừu đà lỏ đâm bay riền hài bàn chup nâng xa vẽ ra bò bột có từ riêng chỉ mùi bột vẫn ta hay đào vây nấu pe để tê bờ tọt bay chạy xa vẽ để xa ray bớt nâng mô cờ liến chưa pleu tê bật tót từ vinh chứ pleu bột thẹ tê bật tót từ vinh đôi ảnh vô là lại nè phân ta hay là với nó pe đại tê bật tót bay chạy xa vẽ bây giờ đây bột nừng một cái liến chứ pleu bột thẹ tê bật tót từ vinh xây mòn tiệp toàn mai ăn vô lấy lại nè xâm nhạc đó chui bình dùl xâm ở bậc quần
ពេលដែលបើថ្មដឹងរឿងនិទានប្រវត្តិហ្នឹងពេលទេវតាបែងចែកសាវកយកពួកភិក្ខុអ្នកបួសថ្មីទៅហ្នឹងវាអត់មានពាក់ព័ន្ធសរិបុត្រមោគលានផងប៉ុន្តែសរិបុត្រមោគលានព្រះអង្គប្រើទៅជួយនៅភិក្ខុថ្មីដែលគ្នាមិនដឹងនោះដើរតាមទេវទត្តទៅជាផ្លូវខុសនោះឲ្យទៅបញ្យលឲ្យដើរផ្លូវត្រូវវិញអញ្ចឹងរឿងគួរធ្វើតែមិនមែនរឿងមិនគួរធ្វើណាប៉ុន្តែមិនដឹងថាអ្នកសួរចង់សួរថាម៉េចបើអាចបញ្ជាក់មកម្ដងទៀតបងទី2ខ្ញុំកណ្ណាសប្បាយចិត្តណាស់ដែលឃើញចាស់គ្រូមានសុខភាពមាំមួនខ្ញុំកណ្ណាជ្រះថ្លានឹងការស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធដែលម្ចាស់គ្រូផ្សាយសូម្បីស្វាមីនិងកូនក៏ស្គាល់ឈ្មោះម្ចាស់គ្រូដែរហើយយល់លែងជឿលើមិច្ឆាទិដ្ឋិលែងសុំទោះគេឌឺដងយ៉ាងណាក៏ខ្ញុំកណ្ណាមិនខឹងមិនតបដើរចេញហើយអាណិតមិនដឹងថាថ្ងៃណាគាត់មាននិស្ស័យជាមួយព្រះធម៌ខ្ញុំកណ្ណាសូមអរគុណព្រះសាធុហ្នឹងដល់ពេលដែលយើងកាន់តែយល់ទៅរឿងឌឺដងអ្នកឌឺដងហ្នឹងអ្នកកើតអកុសលហ្នឹងយើងមិនមែនកើតអកុសលទេបាទយើងមានលំនឹងដូចគ្នានឹងយើងចាក់គ្រឹះអាគាររបស់យើងកាន់តែរឹងមាំអញ្ចឹងខ្ជុះខ្យល់អីល្មមវាអត់ធ្វើឲ្យប៉ើងទេហើយរឿងដែលធ្វើបន្ថែមមានតែឆ្នៃយ៉ាងម៉េចដើម្បីឲ្យទប់ទល់បាននឹងព្យុះទាំងអស់ហ្នឹងដូចនៅជប៉ុននៅអីគឺគេធ្វើផ្ទះយូរទៅគេធ្វើបច្ចេកទេសយ៉ាងម៉េចធ្វើទៅសទាំងម៉េចដល់វាមានរំញ័រពេលញ័រផែនដីទៅវាអត់បាក់អីចឹងគឺដាក់ទៅសធំពីក្រោមអញ្ចឹងទៅគេអត់ទៅទប់ផែនដីទេតែគេអាចធ្វើយ៉ាងណាដើម្បីពេលដែលផែនដីញ័រហ្នឹងវាអាចមិនប្រេះមិនស្រាំអាគារអីចឹងណាវិធីមនុស្សឆ្លាតគេធ្វើអញ្ចឹងព្រះអង្គគ្រូក៏ណែមានសំណួរមួយទៀតតើសិល5សម្រាប់ឲ្យបុគ្គលគ្រប់រូបដែលកាន់សាសនាពុទ្ធប្រតិបត្តិតាមមែនទេទៀតហើយបើមិនជាការកាន់សិលនោះប្រតិបត្តិបានតែ4ខ្វះ1តើជារឿងដែលមិនគួរកបីឬយ៉ាងណាព្រះអង្គគ្រូខ្ញុំក៏ណែមានសំណួរមួយទៀតតើសិល5សម្រាប់ឲ្យបុគ្គលគ្រប់រូបដែលកាន់សាសនាព្រះពុទ្ធតដែលសិល5ហៅថាបញ្ញសិលនឹងមានឈ្មោះថាជានិច្ចសិលមិនមែនជាកម្មសិទ្ធិដាច់មុខរបស់ពុទ្ធសាសនាទេអញ្ចឹងអត់ទេហ្នឹងហើយស្អីដែលជាកម្មសិទ្ធិដាច់មុខថាអញ្ចឹងចាស់ដែលវាមិនទូទៅមិនមាននៅក្នុងសាសនាដទៃហ្នឹងគឺអរិយសច្ចធម៌ហ្នឹងត្រឹមតែនិច្ចសិលអីហ្នឹងការអប់រំទូទៅក៏មាននៅក្នុងក្រមដតីលទ្ធិដតីប៉ុន្តែគ្រាន់ថាដូចថ្មនិយាយពីរឿងការបរៀនពីច្បាប់ស្រូបទាញហើយនឹងធម៌ប្រពុតហ្នឹងគ្រាន់ថាទោះបីព្រះអង្គសំដែងទៅកន្លែងណាក៏ដោយក៏មិនជាប់ដោយទិដ្ឋិដែរអត់មានពុទ្ធសាសនាក៏គេរក្សាដែរហ្នឹងជាសិលរបស់មនុស្សដូចជាមិនសម្លាប់ជារឿងយើងត្រូវការមិនលួចហ្នឹងក៏ច្បាប់ការពារអាហ្នឹងមិនប្រព្រឹត្តខុសក្នុងកាមហ្នឹងក៏ច្បាប់គេការពារតែហ្នឹងការកុហកបោកប្រាស់អីហ្នឹងក៏ច្បាប់គេការពារហ្នឹងដែរអត់ពធប្រពុតក៏គេរៀបច្បាប់ដើម្បីការពាររឿងហ្នឹងដែរគ្រឿងសង្វឹងហ្នឹងក៏គេរៀបដើម្បីការពារតាមការដែលអាចធ្វើបានដែរគាត់ថាវាមិនដាច់សុទ្ធអីចឹងហ្នឹងហើយជានិច្ចសិលហើយសួរថាបើកាន់បានតែប៉ុណ្ណេះប៉ុណ្ណោះស្រេចយើងថាហ្នឹងជាជំរើសរបស់យើងតែប៉ុន្តែគាត់ថាបើយើងហៅថាបញ្ចសិលតែម្ដងវាខុសពាក្យហៅថាចតុសិលវិញហើយចឹងចតរាសិលហើយប៉ុន្តែមកកផ្លេរបស់វាគឺ5ហ្នឹងឯងឧទាហរណ៍ដូចស្មានលើកថាមនុស្សប្រុសនៅតាមជនបទមានតែរបស់ប្រហែលវាគ្រប់មកកផ្លេឧទាហរណ៍ថាដើរទៅចឹងមានខោខ្លីមួយទៅអាវយឺតមួយទៅនាឡិកាមួយទៅមួកកតឹបមួយទៅគេថាមួកសបុកអីមួយទៅកសែងមួយទៅបងកទៅមាន5អញ្ចឹងណាវាគ្រប់ប្រដាប់តែមួយវាមានប្រយោជន៍ខោខ្លីវាការពារគេខ្មាស់តែអាវយឺតហ្នឹងវាបាំងកម្ដៅខ្លះការពាររាងកាយទៅនាឡិកាហ្នឹងសម្រាប់មើលម៉ោងទៅមួកហ្នឹងវាការពារក្បាលកុំឲ្យក្ដៅទៅ
vì miền tu này thì bảo vệ trắng hay cả sai nó cái lôi dân trâu vịt trâu chọc trâu cả trâu phạt ngụt tật vì miền tập lại bảo vệ trắng vẫn là bao xu mà mình cho bây giờ đào tàu ọt cả sai mà nó tấm miền thấy chứ bao tàu ọt miền muộn bàn ở tấm miền ấy chứ bao khi đào sliệt ta khâu clay ọt bẹ áo bàn ọt tấm miền ấy chứ bao sliệt ta khâu clay ọt từng áo ọt từng muộn ọt từng cả sai nhá ọt bẹ này là cả tiệt tấm miền ấy chứ bao khi đào sẹt bàn ọt tấm miền ấy khẩn là trên nhà tắc nặc mà kê vào nằng bây giờ sứt bao nhiêu đấy nó vẫn một cục mà phải đáp với tôi là cục pram nằng trắng nè hồi thì họ vấn đề là xa ban phần ná hưởng bao nhiêu bên nó ta bộ cô miền nấu sấu nâng bộ cô đo nấu trai sân nè cũng miền ca đợt tây bị khné dằng ná xong lòng chả cru miền nấu sấu cana bờ cha tận nè vì cha nâng cạt láng sal nâng cao đấy miền tây khác mình miền tây sân nè cũng nó có sal cao đấy ưu tiên họ được trên này chỉ sal nơi pe để ọt miền Phật sa na nó có miền cây là xa đài chẳng á cha tận nè để vì cha nơi có sal xem đôi chè chè tana thna sầm lạp thna lùi thna bật bật khóc nông cam này dây có họ ấy nắng phật sora ấy nắng đôi sẽ chạ thô ấy ca để bè bà một cru và ông truong sân xăm sạch chạ ba rầm mây ấy nắng mình miền Phật sa na tê hai ba mình miền Phật sa na trai sản nạ cũng có mìnhประกอบđài mình miền tề thì mình miền cả đo trai sản nạ cũng tới vẫn là nơi chỉ miền thầm mặt hà có vận tải sal đài miền pro môi là đào trai sản nạ cũng bị cày lên chieng miền từ sal từ tề chẳng á trăng thà bộ cô để ai đo trai sản nạ cũng bán bộ cô nước miền ca vô bật thua chờn nên vô đăng nơi đầm lay này phải thua vô pi sập hè vẹt thua bàn tràn nên bờ miền sờ lấy bàn đó trai sân nè cùng phong phần tết đo đòi đòi đây chia lá đó mình đo đòi kỳ nòm thà để sờ để đo trai sân nè cùng tam kỳ thà nó viện miền lơ khné bị sờ để miền Phật sa nè để ọt lơ khné để xa sal pram hai cha nom tha đôi mình vô bật thó bờ này dây pi cầm rách cứ đôi miền sal nâng đôi là xa sal sớm mai ở miền Phật sa chẳng cũng than lơ cái này ở lơ hè vì bàn lơ tay tủm ruộng bàn lơ tay rục bia á lơ tay rục bia môn xa sal nâng Phật thang sẵn đang cái cha mỹ sân tơ ấy tơ vấn đề bàn tay bia bể viện miền lơ miền tây này vấn đề sal đào rẽ xa đòi miền tây sân nạ cung tam ca miền sực thề chè lá cứ bộ cô nó bàn vô bật thua bạn đo là tây sân nạ cùng nhưng mà nó không bị đọ thế đấy chỉ bị sai nó không bật sâu để tra nó ba sọ lá con đào xa xa lại còn ná ọt phòng đập bê còn đập thua hói vô cho bá tới cái pol tham ấy cái pol thằng bò bật bò ong đã chìm ra rồi có bò bật luôn mà chàng đã chìm ra thua đây bò ong sầm đai màu bị rùa cây na hơi plư cho bá na bò ong cua rồi nè đôi cái trâu bật tìm được nâng tiền ở ngực rồi có đôi cái prap plư đo mình luôn vùng về đôi cái ngao rồi bò đại phát cạp bò bật bò ong đã chìm ra nói chắc bị ngày đi tới xôm sùng con là nhom thà chia bà sọ rứa có chia ô bà xịt cá để đó nơi Pratana trái chỉ tì bưng tì lực hay nhé mấy bạn cái đó Pratana trái nó mình miên trầm tại sờเลยnên nó vô và thò tiệt chẳng nè để đó trái sàn nè cũng cứ nè vô và thò đó miền tên á bờ đó tam cái prap oi đó thế miền đó thế ở miền đó thế chẳng hay ban chỉ nè từ sốt bột thang sàn năng cái cha mỹ họp liền nè nó đâu từ chưa không mọi chưa ở rẽ nó cứ ấy mau bị ọt vô và thua hãy đó nó mình đo luôn anh tua sợ thiêng luôn ấy bị ọt đo là vì từ nó từ tam từ cái thả
ហ្នឹងហើយសបោឯអ្នកស្ដាប់ទាំងឡាយមើលចាស់យើងតែចាស់បន្តិចគាត់ថាទៅថ្វាយខ្លួនណាហើយដល់នៅពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកហ្នឹងប៉ុន្តែមានបានទីពឹងទីរលឹកឯណាមានដានរលឹកមែនតែនណាថាតាមគេហ្នឹងរលឹកអីគេរលឹកពធហ្នឹងមានអីគួរឲ្យរលឹកតេទៅថ្វាយខ្លួនគេថាឲ្យថាពុទ្ធាំងសរណង្កច្ឆាមិសូមដល់នៅពុទ្ធជាទីពឹងទីរលឹកឥឡូវសួរត្រឡប់ទៅវិញនឹករឿងអីហ៎នឹកពុទ្ធហ្នឹងនឹករឿងអីមានអីគួរឲ្យនឹកបើមិនយល់ហ្នឹងធម្មំសរណង្កច្ឆាមិសូមដល់ពុទ្ធជាទីរលឹករឿងអីមានអីគួរឲ្យនឹកបើអត់យល់ទៅពុទ្ធស្អីហ្នឹងសង្ឃាំងសរណង្កច្ឆាមិសូមដល់ព្រះសង្ឃជាទីរលឹករឿងអីគ្មានអនុស្សាវរីយ៍ស្អីហ្នឹងមិនដែលបានទទួលគុណអីពីលោកហ្នឹងលោកមិនដែលបរៀនយើងឲ្យយល់រឿងអីហ្នឹងហើយទៅរលឹកលោកមិនអាហ្នឹងបានទៅតម្រង់ហ្នឹងហើយអញ្ចឹងបើនិយាយពីសិលទៅទេគឺសំដៅដល់ចេតនាវាចាកបាបតែប៉ុណ្ណឹងប៉ុន្តែបើសិលមួយលើដោយត្រៃសណគមមានន័យថានឹងយល់ផងមានសិលផងយល់គុណពធយល់តម្លៃពធដោយយល់នៅការបង្រៀនរបស់ព្រះអង្គយល់ហ្មងហើយថ្វាយខ្លួនក្រឹបហ្មងយើងថាថ្វាយខ្លួនផងប៉ុន្តែគេប្រើពាក្យមិនមែនថាថ្វាយខ្លួនគេថាសូមដល់នៅបរតនត្រ័យជាទីពឹងទីរលឹកប៉ុណ្ណឹងប៉ុន្តែមិនបានរលឹកកើតថាមកពីយល់សិនគេណាយល់សិនជាងបានអាត្មានឹកឃើញទៅខ្មែរហ្នឹងមានប្រហែលអ្នកក៏ធ្លាប់ស្អប់ពុទ្ធសាសនាហ្មងប៉ុន្តែបើពេលគាត់យល់គាត់មកសុំទោសបដ ாய் ហ្នឹងហើយគាត់មកសុំទោសគាត់សារភាពហើយមិនមែនធ្វើតែសុំទោសព្រោះខ្លាចមានទោសធ្លាក់មរកប្រែតអីទេគាត់មកសំដែងពីការយល់របស់គាត់ជ្រះថ្លាមិនធ្វើតែសុំទោសបែរមកជាជ្រះថ្លា